សម្រាប់បងទិញលុយសុទ្ធក៏បងផ្ដល់ប្រម៉ូសិនសម្រាប់បងបងរំលោះនោះក៏មានប្រម៉ូសិនដូចគ្នាចាចាបើបងទិញលុយសុទ្ធបងធ្វើមិនក៏ដោយបងសេឲ្យបានខ្លាយទៅជា Top Fan S Auto ដើម្បីបងខ្លាយទៅជាអតិថិជន VIP បងណាចាបងចាបងសុំបញ្ជាក់បាទបងបងខាងឆ្វេងដៃរំលោះបានអត់បងរំលោះបានបងបងកាន់លុយចន្លោះពី 5k ឡើងបានហើយបងណាបាទតែបាយច្រើនណាស់បងអូយនិយាយថាសាច់សាច់ដល់ហើយនោះបាទគីឡូសង្ស័យចិត្តជាងហ៎បងបាទបាទអញ្ចឹងបងស៊ីមគាត់ថាអីចង់បងរំលោះឆ្វេងដៃបាទកញ្ញាស៊ីស៊ីគាត់តម្លាក់លេខទូរស័ព្ទឲ្យបងប្អូនដល់គ្នាបាទអញ្ចឹងបងអាចអេ Telegram លេខគាត់បានបងវរៈបុតបាទបលែនបលែនក្រោម 10,000 សបោណាបងសបោបងចាបលែនមានក្នុងស្តុកមាន5គ្រឿងបងណាបាទបលែនបាទបងមៃលីបាទគាត់ថាលុយឈី300បងមុន 4,000 សិក្សាមួយថ្ងៃបានឡានអត់អូបងឆ្លើយថាម៉េចបានបងញ៉ែតែមែនអត់មែនណាបង 4,000 សិក្សាតែមួយថ្ងៃអត់ឲ្យបងញ៉ែញ៉ៃទេបងសម្លាញ់ចាបងប្រុសលីគាត់សួរថាមាន 4,000 សិក្សាមួយថ្ងៃបានអត់ចាតែបងថាច្បាស់ចង់បានចង់បានបងបាញ់ឯកសារ2មកឲ្យនីការបងនីការចាបងបាច់ចាំបាញ់ឲ្យតែឆាយទេចាចាអូនមិនបាច់ក៏បានដែរឲ្យតែប្អូនស្រីនីការទៅបានណាបងណាចាបងចាបាទនីមកណាបងថ្ងៃហ្នឹងដាក់ឯកសារស្អែកដឹងថាអូខេហើយចាបងអូនសិក្សាឲ្យបងមួយថ្ងៃបាទបងអញ្ចឹងបងបងឃីមបងដែលសួររកកាមេរីបាទ97ក៏មានដែរបងណាចាកាមេរី97ក៏មានដែរបងបាទខែ10ចង់មើល CRV 2000មានអត់បងបងច័ន្ទស័កបាទ CRV បាទតម្លៃធូរធូរតម្លៃតុនតុនប្រហែលសេរីកូឡាឆ្លាមហ្នឹងបាទតម្លៃធូរធូរចាបងចាំមានបងមានរិទ្ធគាត់ថាចង់រំលោះឡង់ក្រសើមួយបាទបងឡង់មានហ្មងបងមានហ្មងចាបាទតែចូលមកសិលមិញបងបាទឡង់ចូលសិលមិញបាទបងបងឃីមគាត់សោចហ្មងគាត់ថាបាទក្នុងចិត្តគាត់សោចថាអីមែនអត់បងបាទបងមែនណាបងអីអត់ទេខមមិនឈិនបងពេកខ្លាចពុនគាត់ដឹងទេខ្លាចហ្នឹងហើយអូខេបាទចឹងបងប្អូនដល់គ្នាបាទចង់រំលោះអត់គៀមអរិញគៀមអរិញបងខ្ជិញអញនេះខ្ជិញអញបងបាទបងមួយខែ130បង130បងអើយបាទបងមួយខែ130 130មកនេះបើគិតជាមួយថ្ងៃមួយថ្ងៃ10,000បងសំមួយថ្ងៃ10,000 20,000អឺ130យើងចែកជាដុល្លារអូយើងចែកជាលុយខ្មែរប្រហែលអូន130 130អឺវា50អេ500,000 520,000អូ500,000ចែកក្នុង30ថ្ងៃចែកនឹង30ថ្ងៃបងមើលមួយថ្ងៃ100,000បងឥឡូវចែកទៅតោះបងអស់បាទចែកឲ្យបងប្អូនមើលមក500,000ចែកនឹង30 130បើសន្សំមួយថ្ងៃប៉ុន្មានមួយថ្ងៃ15,000បងវ៉ាវសន្សំមួយថ្ងៃ4ដុល្លារបងប្អូនទៅសំថ្ងៃ4ដុល្លារបងណាបងតទូបានឡានដល់ស្រស់ស្អាតបាទចឹងពេលព្រឹកឡើងធ្លាប់ហូបបាយហូបកាហ្វេបាទបាច់ហូបបាយផឹកតែកាហ្វេបានហើយបាទចាធ្លាប់ព្រឹកឡើងណាយើងធ្លាប់ហូបកាហ្វេហូបបាយចាឥឡូវយើងកាត់បាយអស់យើងកាត់កាហ្វេចេញហូបតែបាយឬក៏ហូបបាយអត់កាហ្វេបាទអាហ្នឹងយើងបានឡានដែរបងណាបាទយើងបានឡានដែរបងបងអាប្រុស07ទិញលុយដាច់ប៉ុន្មានបងសំសឿងបាទបងសំសឿងបាទបងសឿងបាទអត់07បងណាបងកាន់លុយលើ11,000បងចាបងចាបងកាន់លុយលើ11,000បាទបងវឿនបាទគាត់ថាអតម្លៃប្រហែលប្រមាណបងតែយ៉ាងដល់ណាបាត់មិញនេះបងគាត់បងលីនណាគាត់សួរអតិជន VIP នឹងមិនវិញបងអតិជន VIP អូខេបងបាទសម្រាប់អតិជន VIP បងសម្លាញ់ណាបាទអញ្ចឹងបងចង់ខ្លាយទៅជាអតិជន VIP ទូលុះត្រាតែតបងសៀបាទឲ្យបានខ្លាយជា top fan របស់ S Auto ចា៎បាទពេលដែលបងខ្លាយជា top fan S Auto ហើយបាទលក្ខខណ្ឌ VIP ផ្ដល់ជូនបង 100% បាទពេលដែលបងខ្លាយទៅជាអតិជន VIP ណាបងណាបាទសិក្សាថ្ងៃហ្នឹងដកឡានស្អែកមានន័យថាបងបាទដាក់ឯកសារថ្ងៃហ្នឹងយើងស្អែកយើងប្រឹក្សាខាងស្អែកយើងដកឡានសិក្សាដល់មួយថ្ងៃបងណាបាទសិក្សាដល់មួយថ្ងៃឯងបាទ VIP ពិសេសបងបាទទី3បងបានប្រម៉ូសិនច្រើនចំណេញ 2,000 ជាងបងចាបាទទី1បងហ្វ្រីសេវារដ្ឋបាលចាធានារ៉ាប់រង GPS បាទហើយហ្វ្រីជាមួយនឹងបាទអឺបាឡានថ្មីហ្វ្រីស្លាកលេខស្តង់ដាចាបាទហ្វ្រីប្រេងម៉ាស៊ីនហ្វ្រីសំបកកង់ហ្វ្រីសាំងបាទហ្វ្រីតូតាក់ភ្លៀងកំរាលតាប់លោកំរាលជើងកំរាលជើងចាបាទហ្វ្រី TS ឆ្ងាញ់ទឹកក្រូចមកកែទឹកក្រូចបាទហ្វ្រីកញ្ចប់ជួសជុលបាទហើយទុកលុយ50ដុល្លារជូនបងប្អូនទៀតបាទអូចាបងចាមិញត្រឹមបងវឿនបាទឥឡូវសុំតទៅវិញសិនចាចាតាកម៉ាមានបងតាកម៉ាមានបងណាតាកម៉ាមានបងចាបងអាចតាក់ទៅមកបានបង
ចឹងបងមានព្រុស012ស្លាកលេខទេបងព្រុស012ស្លាកលេខបងណាបាទនៅក្នុងស្តុកឥឡូវគេយកផុតបងតែគាត់ថាបងអាចមកមើលបានបងរៀបចំជូនបងបានបងបាទព្រោះនៅក្នុងស្តុកនៅបងអ្នកនៅថៃអីរំលោះបានទេបងគាត់នៅថៃរំលោះបានអត់អូយនៅថៃក៏រំលោះបានដែរអូយបានទៀតរំលោះបានអូចាបងអសរថៃបងចង់រំលោះបានបងណាបាទរំលោះបានបងបាទរំលោះបានបងណាតើតោងមកបងឆៃមកគាត់នឹងប្រាប់ព័ត៌មានលម្អិតបាទហ្នឹងហើយបងចេះសុំមកខ្ញុំមកបងណាអើបងនោះគាត់ថាសុំមើលអាព្រុស07ពណ៌ផ្សែងបរិយមានអត់អូយបងមានបាទព្រុសបោនឹងនៅចំការព្រុសហ្មងបងណារាប់រយគ្រឿងបាទចុះបើអត់បាន top fan ទិញអត់បានមែនគាត់គាត់ថាបើគាត់មិនមែន top fan ណាអូយបងឲ្យគ្មានអតិជនណាល្ងងឯងបងគាត់ណាស់ថាអឺបងអត់ top fan អត់បានកដោបងទិញបានតែបងខាតចាចាគាត់ថាបងសែខ្លាចថា top fan ហ្នឹងបងបានកដោមែនទេបងមែនទេអូនមែនបងបាទចាអញ្ចឹងអឺបងស្រីឬក៏បងប្រុសបើបងយកហេតុផលតាមតឆៃធានា 100% ថាបងនឹងបានកដោពិសេសមហាសាលរហូតដល់ $2,000 ដុល្លារជាងណាបងបាទគាត់ថាយើងធ្វើបន្តិចហ្នឹងយើងបានកដោច្រើនណាចុះបើអត់ top fan ដល់បងថាចង់បានហ្នឹងគឺបងអូនផ្ដាល់ជូនប៉ុន្តែគាត់ថាធ្វើម៉េចបងអត់បានកដោចាទិញដាច់ប៉ុន្មានបងនេះគេមកនេះឯងបងអូបងទិញគេមកនេះឯងបងមកមើលមកបងណាមាន4000ជាង5000ជាងបើមើលមកបងឡានរបស់បងអូនមាន7គ្រឿងនៅក្នុងស្តុកមានគ្រប់ពណ៌មានគ្រប់ជម្រើសបងសម្លាញ់ណាបាទតាកម៉ា05បាទស្លាកលេខបាទតម្លៃមានលើ14បងបាទមានលើ14មានន័យថាអាចនឹង15 15ជាង16ជាងតាមប្រភេទឡានបងបាទតាមប្រភេទឡានបងសម្លាញ់ណាគាត់សួរថាយើងមាន Ford 016អត់ Ford ហ៎បង Ford 016បងកាន់លុយ 20,000 ស្ដើងទៅ 20,000 ពាក់កណ្ដាលបាទចាមកចាអបងកាន់លុយ 20,000 ស្ដើងទៅ 20,000 ពាក់កណ្ដាលពាក់កណ្ដាលបងពាក់កណ្ដាលកណ្ដាលបងប្អូនទាំងគ្នាកណ្ដាលបាទចាហើយតាកុមារ2ស្លឹកបើបងចង់ស្នារំលោះបាទ2ស្លឹកមានអីខ្លះអូនអត្តសញ្ញាណសភៅគ្រួសារបងចាអត្តសញ្ញាណសភៅគ្រួសារបាញ់2ស្លឹកមកចាចាបានអតិជន VIP ហើយចាបាទហើយបងប្អូនឲ្យគាត់ចង់ទិញដាច់ប្រម៉ូសិនច្រើនបងណាបាទគៀមនិញ05ដែលបងចង់ទិញបាទតម្លៃខ្សែជាងបាទអបងសុំមើល350 010ស្លាកលេខបាទ350 010ស្លាកលេខតម្លៃវា 30,000 ដុល្លារជាងបងបាទអឺបងអឺបុលប៊ុនហែលគាត់ចូលញ៉ាំបាយនៅបងអូយដល់បងសម្លាញ់បាទតោះឡាយចប់បងណាបាទតោះឡាយចប់បងណាសុស្ដីអូនមានប៉ុន្មានយកបាឡែនស្អាតបានបងបងយកមានប៉ុន្មានយកបាឡែនស្អាតបាឡែនទេចាបាឡែនស្អាតបងបងកាន់លុយបងណាអឺក្រៅ10000បាទ10000ក៏មានក្រៅ10000ក៏មានលើ10000ក៏មានបាទត្រង់ណាពីនេះបងពីអ្នកប្រាក់ខែ600បងគៀមមកនិង07បានអត់បងបានចាស់ចូលបណ្ដោយជាប់ភ្លៀងជាប់បណ្ដោយបាទដាក់ឯកសារថ្ងៃហ្នឹងស្អែកឡើងដឹងលទ្ធផលហ្មងបងណាចាបងប្រាក់ខែ200យកគៀមនេះ07បងបានបងមួយខែបងណា140 150បាទបង140 150គៀមនេះបងហើយដើម្បីឲ្យចំណេញទៀតបងណាបាទបងគាត់ថាសេឲ្យខ្លាចជា top fan ពេលដែលបងអត់ចេះទេបងចូល link Telegram របស់អូនស្រីគាត់នឹងណែនាំធ្វើម៉េចឲ្យបងខ្លាចជា top fan បាទគ្រាន់តែណែនាំមកផ្លិតបានប្រម៉ូសិនយកមកបណ្ដោយចាបាទបងធ្លាប់បងរំលោះទៅធនាគារគេអត់ព្រីសេវាបាទតាក់តងមកគេព្រីសេវាចាបងសេវាដូចសេវារដ្ឋបាលសេវាធនារ៉ាប់រងសេវា GPS ចាចាបាទហើយព្រីជាមួយនឹងស្លាកលេខព្រីជាមួយសម្បកកង់ថ្មីបាទព្រីសាំងមកពេញអាអាគេមកនេះហ្នឹងបាទព្រីប្រេងម៉ាស៊ីនបាទហើយទៅព្រីច្រើនណាបាទព្រីច្រើនមែនទែនចង់បានណាស់តែប្រពន្ធអត់ឲ្យទិញអេបាទបាទអញ្ចឹងខ្ញុំអត់ហ៊ានទេបងណាបាទអត់ហ៊ានទេបាទតែដឹងហើយថាយូរហើយនឹងឆាប់បងនឹងជួបគ្នាហើយជាពិសេសហ่าពេលដែលបងទិញបងយកទៅសប្រាយគាត់សុបាយចិត្តមហាហ្មងចាបងចាឥឡូវមានបងបងក៏ចង់មើលគៀមមុននេះច្រើនឲ្យគាត់មើលឡានតិចក៏បងយើងអានទៅឡានថ្មីហ៎បងបងអដាមក៏ថាគៀមមុននេះមានពណ៌អីខ្លះបងហើយតម្លៃប្រមាណអូយបងអើយគៀមមុននេះច្រើនណាបងបាទគៀមមុននេះច្រើនហ្មងបាទនិយាយរួមគៀមមុននេះច្រើនបងស្អាតពណ៌ស្អាតមានពណ៌សមានពណ៌ខ្លាញ់ក្តាមមានពណ៌ខ្មៅបាទបងអញ្ចឹងសម្រាប់បងប្រាក់ខែ500បងមកយកបានបងណាបាទបងសល់បាទសួស្ដីបងបាទសួស្ដីបងលេងបាទអញ្ចឹងសម្រាប់បងយកបន្លែបងកាត់លុយលើ7000យកបានបាទអូខេបងចា៎បងកូនខ្មែរស្អាតណាស់អរគុណច្រើនបងសវឿនបងអតាកម៉ា2000តម្លៃអូយតាកម៉ា2000បងក៏តែងបងបងសុខចិត្តយក0203បងណាបាទតម្លៃធូរធូរទេចា៎បង0203អាចមានក្រោម10000ចា៎ឬក៏10000តិច
bông sợi hông có thể chăng tận đâu cả lại bộ u bông sầm lành trên một